ក្តៅនៅពេលមុននេះក្រសួងធនធានទឹកនិងអូតូនិយមនៃព្រះរាជាណាចក្រកម្ពុជាបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅប្រទេសកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែឧសភាឆ្នាំ2020ថាអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យម សូមគោរពព្រមិមិត្តវល់មកកាន់នេតិព័ត៌មានជាតិនិងអន្តរជាតិថ្មីៗបើសិនជាប្រិយមិត្តពេញចិត្តនៅការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជឿឬក៏ អាកាសធាតុចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែឧសភាឆ្នាំ2021ដោយក្រសួងបានបន្តឲ្យដឹងថាមួយសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលនៅឥទ្ធិពលពីច្រឡងសម្ពាធទាបឥណ្ឌានិងខ្យល់មូសុងនិរតីក្នុងកម្រិតពីខ្សោយទៅមធ្យមលក្ខខណ្ឌបែបនេះនឹងបណ្តាលធ្វើឲ្យមួយតំបន់ទំនាបកណ្តាល តំបន់ទំនាបកណ្ដាលនៃកម្ពុជានឹងមានសីតុណ្ហភាពអបបរមាមានពី26.6ទៅ23.8អង្សាសេនិងមានសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមនិងអាចច្រើនដោយផ្នែកខ្លះលាយឡំដោយគោរន្ទះនិងខ្យល់កន្ត្រាក់ 2. តំបន់ពងរៀបនៃកម្ពុជានៅវិញនឹងមានសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេនិងមានសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមនិងអាចបង្គួរដោយផ្នែកខ្លះលាយឡំដោយគោរន្ទះនិងខ្យល់កន្ត្រាក់ 3. តំបន់មាត់សមុទ្រតំបន់មាត់សមុទ្រនៃកម្ពុជានឹងមានសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេនិងមានសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមបាទពីតិចទៅមធ្យមបន្តពីថ្ងៃទី20ដល់ថ្ងៃទី21ខែឧសភាបរិមាណភ្លៀងអាចកើន ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំដោយបាប់កោរន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកបានអំពាវនាវឲ្យបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុនឹងឲ្យបងប្អូនបាទតេតងទៅនឹងព័ត៌មាននេះប្រិយមិត្តបាទចូលរួមបាទបញ្ចេញមតិយោបល់បាទ មកអ្នកមួយផងបាទឃើញថាកុំភ្លេចបាទចូលរួមសេអាចារ្យរំលែកឃើញថាបាទរដូវភ្លៀងហ្នឹងក៏មកដល់ហើយអញ្ចឹងកុំភ្លេចបាទថែទាំសុខភាពផងពិសេសគឺបាទកុមារតូចតូចបាទនិងបាទលោកយាយលោកតាដែលគាត់មានវ័យកាន់តែជរានាបាទអាចមានបញ្ហាសុខភាពបាទផ្សេងផ្សេងតាកតងទៅនឹងអាចថាបាត់ព័ត៌មានបងប្អូនក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា